នៅទីក្រុងទុយនីសក្រុមគណៈប្រតិភូជប៉ុនដឹកនាំដោយលោកយូស៊ីម៉ាសាហាយ៉ាស៊ីរដ្ឋមន្ត្រីការបរទេសជប៉ុនបានចូលរួមដោយផ្ទាល់ក្នុងការបើកទ្វារសន្និសីទអន្តរជាតិជប៉ុនអាហ្វ្រិកលើកទី8រីឯនាយករដ្ឋមន្ត្រីជប៉ុនលោកហូមីអូគីស៊ីដាបានចូលរួមសន្និសីទនេះពីចម្ងាយព្រោះលោកបានធ្វើតេស្តវិជ្ជមានពីជំងឺកូវីដ19ប្រមុខរដ្ឋនិងរដ្ឋាភិបាលបណ្ដាប្រទេសអាហ្វ្រិកប្រហែល30នាក់ទៀតក៏បានចូលរួ
ដែលបានជួយស្វែងរកនៅមជ្ឈបាយណាដែលអាចជំរុញប្រជាជនអាហ្វ្រិកឲ្យសម្រេចបាននៅក្តីសង្ឃឹមនិងក្តីសុបិនរបស់ខ្លួនក្នុងការអភិវឌ្ឍប្រទេសពួកគេឲ្យចាក់ចេញពីភាពក្រីក្រលោកក៏បានកោតសរសើរផងដែរចំពោះភាពជោគជ័យរបស់ប្រទេសជប៉ុនក្នុងការសម្រេចបាននៅការអភិវឌ្ឍប្រទេសជាតិស្របជាមួយនឹងមានការថែរក្សាវប្បធម៌ប្រពៃណីរបស់ខ្លួនឲ្យនៅគង់វង្សដដែល សូមបញ្ជាក់ថាសន្និសីទជប៉ុនអាហ្វ្រិកស្តីពីការវិនិយោគលើកទី8នេះនឹងផ្តោតលើចំណុចធំៗចំនួន3មានដូចជាសេដ្ឋកិច្ចសង្គមនិងសន្តិភាពស្ថិរភាពក្នុងគោលបំណងលើកកម្ពស់ការអភិវឌ្ឍទ្វីបអាហ្រិកដែលដៃប្រជាជនអាហ្រិកផ្ទាល់គោលការណ៍សម្គាល់ថាទ្វីបអាហ្រិកក្នុងគម្រោងប្រមាណឆ្នាំមកនេះត្រូវបានខ្លាចជាតំបន់យ៉ាងសំខាន់នៃការវិនិយោគរបស់ចិនស្របពេលដែលជប៉ុនមិនសូវមានវត្តមានទេ ក្នុងថ្ងៃនេះរដ្ឋាភិបាលជប៉ុនបានសន្យានៅក្នុងឱកាសសន្និសីទជប៉ុនអាហ្វ្រិកលើកទី8នេះថានឹងផ្តល់ចំនួនជាទឹកប្រាក់សរុបចំនួន 30,000 ដុល្លារទៅឲ្យទ្វីបអាហ្រិកនៅក្នុងកំឡុងពេល3ឆ្នាំខាងមុខគូរំលឹកថាកាលពីសន្និសីទឆ្នាំ2019អតីតនាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe បានក្រើនរំលឹកទៅកាន់បណ្ដាប្រទេសដែលមកវិនិយោគនៅអាហ្វ្រិកថាឲ្យគួរប្រយ័ត្នកុំដាក់បន្ទុកបំណុលច្រើនលើសលប់ទៅឲ្យអាហ្វ្រិកពាក្យរំលឹកនេះគឺលោក Shinzo Abe ចង់សម្ដៅដល់ប្រយោលទៅលើចិនដែលបានផ្តល់កម្ចីយ៉ាងគំហុកទៅឲ្យប្រទេសនៅអាហ្វ្រិក តាមរយៈមហាគម្រោងផ្លូវមួយខ្សែក្រវាត់មួយឥឡូវនេះអាហ្វ្រិកកំពុងពឹងផ្អែកតែទៅលើការនាំចូលហើយកំពុងប្រឈមនឹងវិបត្តិសេដ្ឋកិច្ចកាន់តែខ្លាំងផងដែរដោយឡែករដ្ឋាភិបាលតូនេស៊ីសង្ឃឹមថានឹងទទួលបានផលប្រយោជន៍ខ្លះពីការធ្វើជាម្ចាស់ផ្ទះនៃសន្និសីទនេះតាមរយៈការតាក់ទាញការវិនិយោគរបស់ជប៉ុនទៅលើវិស័យដូចជាសុខាភិបាលយន្តកម្មនិងវិស័យថាមពលកកើតឡើងវិញជាដើម I think of you and all the shit you don't do.